សម្ដេចធិបតីហ៊ុនម៉ាណែតផ្ញើសាទៅក្រុមអ្នកប្រឆាំងខ្ញុំជួលចិត្តពាក្យស្លោកបើយើងរមូលរើសដុំថ្មគប់គ្រុបឆ្កែដែរប្រុសយើងនឹងមិនដើដល់កូនដែរតែរឿងខ្លះក៏ចាំបាច់ត្រូវរើសដុំថ្មគប់ដែរព្រមឹកតរទេសនីជនថ្លែងនៅក្នុងពិធីសម្ពោធដាក់ឲ្យប្រើប្រាស់នៅប្រព័ន្ធបង្ហោទឹកកខ្វក់នៅក្នុងរីតិណីប្រពៃញប្រមុខរដ្ឋាភិបាលកម្ពុជាសម្ដេចធិបតីហ៊ុនម៉ាណែតបានផ្ញើសាមួយទៅកាន់ក្រុមអ្នកប្រឆាំងដែលរិះគន់រដ្ឋាភិបាល ថាបានខ្ចីលូនចិនយកមកចិត្តប្រែកហ្វូននដេជូដែលការនិយាយនោះគឺជារឿងប្រដិតសុតសាតប៉ុន្តែសម្ដេចត្រូវតែបកស្រាយប្រាជ្ញាពលរដ្ឋឲ្យបានដឹងពីគ umn ិតទុច្ចរិតរបស់ពួកគេនិងចម្រាស់ភាពស្អាតស្អំឲ្យមន្ត្រីរាជរដ្ឋាភិបាលដែលក្រុមនោះបានលាពណ៌សម្ដេចទេវដីហ៊ុនម៉ាណែតបានមានប្រសាសន៍ថាមនុស្សមួយក្រុមនៅក្រៅប្រទេសដែលមានគ្នាប្រហែល20នាក់បានយកព័ត៌មានបរទេសនៅក្រៅស្រុកមួយចំនួននៅទីនោះដើម្បីបំរើឲ្យនយោបាយទុច្ចរិតរបស់ខ្លួន តាមរយៈការប្រឌិតរឿងនេយ្យយីបរិហាបង្កាច់បង្ខូចមន្ត្រីជាន់ខ្ពស់របស់រាជរដ្ឋាភិបាលថាបានផ្ដាល់ព័ត៌មានឲ្យពួកគេលឺគំរងប្រជាជនហ្វូណនដេជោដែលគំរងនេះរាជរដ្ឋាភិបាលមិនបានធ្វើអ្វីក្រៅតែពីខ្ជិលលុយចិនមកអភិវឌ្ឍឲ្យប្រជាជនកម្ពុជាជាប់បំណុលបរទេសវងកខណៈដែលគំរងសាំងសងនោះគឺជាគំរងសាំងសងក្រោមកិច្ចសហប្រតបត្តិការជាមួយវិស័យអឯកជនក្នុងទម្រង់ BOT ជាមួយគ្នានេះសម្តេចធម្ម័យហ៊ុនម៉ណែតបានសង្កត់ធ្ងន់ថាសម្តេចមិនជាថាមន្ត្រីជាន់ខ្ពស់នៃกระทรวงសេដ្ឋកិច្ចល្ងងងដោយការផ្សាយបំភ្លៃរបស់សារព័ត៌មាននៅក្រៅប្រទេសនោះឡើយហើយសម្តេចក៏មិនចង់តបតជាមួយនឹងក្រុមប្រឆាំងមួយក្តាប់តូចទាំងនោះដែរប៉ុន្តែសម្តេចមានសិត្តបំភ្លឺជូនប្រជាជនកម្ពុជាដើម្បីកុំឲ្យពួកគេឆ្លៀតឱកាសយករឿងនេះទៅបំពောင့်បន្ថែមថាមកពីនយោបាយរដ្ឋមន្ត្រីមិនតបតក៏ព្រោះតែរឿងនោះជាការពិត បន្ទាយមលីនេះសម្ដេចនាយករដ្ឋមន្ត្រីក៏បានលើកឡើងពីស្លោកជនបរទេសម្នាក់ថាខ្ញុំចូលចិត្តពាក្យស្លោករបស់លោក Winston Churchill អតីតប្រធានាធិបតីចក្រភពអង់គ្លេសដែលលើកឡើងថាបើយើងរមូលរឿងដុំថ្មគប់គ្រប់ឆ្កែដែលប្រុសយើងនឹងមិនដារដល់គល់ដៅទេនិយាយបែបនេះមានអ្នកខ្លះថាជាការប្រមាថពួកគេទៅនឹងសัตว์ឆ្កែឬសណ្ឋប៉ុន្តែចេតនាពិតនោះគឺជាពាក្យស្លោករបស់លោក Winston Churchill ដែលបានលើកឡើងដើម្បីជាកតិសម្រាប់កិត្តិពិចារណា សម្ដេចធិបតីហ៊ុនម៉ាណែតបានបញ្ជាក់យ៉ាងដូចនេះថាក្នុងន័យនេះมันមានន័យថាខ្ញុំមិនរើសដុំថ្មគប់ទៅលើសត្វឆ្កែទាំងនោះទេព្រោះបើវារត់ឈ្មោះមុខរកហាមខ្ញុំចាំបាច់ខ្ញុំត្រូវតែរើសដុំថ្មគប់វាវិញដើម្បីការពារខ្លួនតែក៏មិនរើសដុំថ្មគប់គ្រប់រឿងទាំងអស់ដែរគឺចំពោះតែរឿងណាដែលការភូតផោនោះធ្វើឲ្យប៉ះពាល់ដល់ផលប្រយោជន៍ជាតិនិងប្រជាជនយ៉ាងណាគម្រោងប្រជាជាតិហ្វូណនទេជូននេះ គឺពិតជាមានសារៈសំខាន់ណាស់ទៅដល់វិស័យដឹកជញ្ជូនតាមផ្លូវទឹកនៅកម្ពុជាព្រោះយើងនឹងមានជំរឿនដឹកជញ្ជូនហើយក៏ដើម្បីពង្រឹងការដឹកជញ្ជូនតាមផ្លូវទឹកដែលមានផលចំណេញច្រើនសម្រាប់សេដ្ឋកិច្ចជាតិផងដែរ